បាស្រមោលមីយ៉ាន់ម៉ាបានបង្ហាញការស្វាគមន៍ចំពោះការអំពីវនីយរបស់ថ្នាក់ដឹកនាំអាស៊ានឲ្យបិញជប់អង្គរហឹងសាបន្ទាប់ពីបញ្ចប់កិច្ចប្រជុំកម្ពូលនៅក្នុងទីក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីជាមួយនឹងអគ្គមេបញ្ជាការលោកមីនអោឡេននេះបញ្ជូនតាមការចេញផ្សាយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអាទិត្យទី25ខែមេសាឆ្នាំ2021នៅក្នុងសកម្មភាពថ្លែងការចេញផ្សាយការពិយោគថ្ងៃសៅរ៍ថ្នាក់ដឹកនាំនៃប្រទេសទាំង10ជាសមាជិកអាស៊ានបានឯកភាពថាអង្គរហឹងសាត្រូវតា បញ្ឈប់ជាបន្តបន្ទាន់ហើយអាស៊ាននឹងបញ្ជូនបេសកជនពិសេសមួយរូបដើម្បីដាវតួជាអ្នកសម្របសម្រួលរវាងភាគីទាំងអស់បន្ថែមពីលើនេះពួកគេក៏បានស្នាក់រដ្ឋាភិបាលយោធាដោះលែងអ្នកទៅនយោបាយក្នុងនោះរួមមានទាំងលោកស្រីអង្គសានស៊ូជីផងដែរឆ្លើយតបទៅនឹងសេចក្តីថ្លែងការណ៍នេះអ្នកនាំពាក្យរដ្ឋាភិបាលស្រមោលមីយ៉ាន់ម៉ាដែលភាគច្រើនមកពីគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យរបស់លោកស្រីអង្គសានស៊ូជីបានបង្ហាញការស្វាគមន៍ចំពោះការអំពីវាររបស់ឋានដឹកនាំអាស៊ានឲ្យ ជប់អង្គហង្សាแนะនាំពាក្យរុកនេះបានគូបញ្ជាយ៉ាងដូចនេះថានេះគឺដូចគ្នាទៅនឹងការអំពីវនីយរបស់រដ្ឋថាភិបាលរួមរមីយ៉ាន់ម៉ាហើយយើងចង់បានការធ្វើសកម្មភាពយ៉ាងរឹងមាំរបស់អាស៊ានដើម្បីអនុវត្តតាមការសម្ ibranch របស់ខ្លួននិងស្ដារប្រជាធិបតេយ្យនិងសេរីភាពសម្រាប់ប្រជាជនរបស់យើងនឹងតម្បន់ទាំងមូល គបិជាថាចាប់តាំងពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021មកតរពលពេលនេះបាតុកម្មតវ៉ាប្រឆាំងទៅនឹងរបបយោធានៅតែបន្តកើតមានដដាលហើយបន្តតាមអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសមីយ៉ាន់ម៉ាមនុស្សច្រើនជាង740នាក់ហើយបានបាត់បង់ជីវិតកម្មវិធីនេះឧបត្ថម្ភដោយ AC Lida AC Lida Mobile ងាយស្រួលទូទាត់តំណែងតាម QR code ដោយមិនចាំបាច់កាន់ក្រដាសប្រាក់